អញ្ចឹងណាបាទបើសង្ឃឹមពេញប្រសិទ្ធសង្ឃឹមបើសង្ឃឹមបាទអីយ៉ាមកហ្នឹងហើយបើសង្ឃឹមពេញប្រសិទ្ធបើសង្ឃឹមមកចុំអេគ្រូខ្ញុំណាស់ណាបើសង្ឃឹមពេញប្រសិទ្ធបើសង្ឃឹមមកចុំបើសង្ឃឹមទៀតហើយបាច់សួរគ្រូនេះគឺមានម៉ាហាត់ក្លឹបមួយគ្នានឹងយកបើសង្ឃឹមទៀតហើយចុំហើយបើសង្ឃឹមដែរបាទគាត់គាត់អាយឈូច្រើនអាយឈូច្រើនចុះពេញប្រសិទ្ធពេញប្រសិទ្ធគឺគាត់មានកម្លាំងហើយបុកមានកម្លាំងបុកចុំអញ្ចឹងអាយឈូប៉ះកម្លាំងបាយបាទអីយ៉ាសិតសិតដូចគ្នាគ្រប់គ្រងគ្នាណែសិតសិតដូចគ្នាមកជួយគ្រប់គ្រងទេស្លាញ់តែចៅគ្នាស្លាញ់ស្លាញ់ទាំងពីរតែក្បាច់ខឹមស្អាតជាងបាទជាងណែនៅកណ្ដាលសតអំរិនបើសង្ឃឹមឬពេជ្របន្សិតមិនដឹងដែរហ្នឹងអរេយាយចម្លងយកមួយប្រាប់ខ្ញុំគាត់អល់អល់ដូចគ្នាបងអរេឲ្យយកមួយឲ្យយកមួយអាបើមិនសិនខ្ញុំស្លាញ់នឹងពីរធ្វើម៉េចអរេយកមួយឲ្យយកមួយខ្ញុំស្លាញ់នឹងពីរអត់ដឹងធ្វើម៉េចបើយកទាំងពីរចឹងទាំងពីរអរេបានមិនដឹង